អូនមើលឡានប្រុសដែលប្រហែលថ្ងៃមុនមានការចเฉជែកវេកញែកលើបណ្ដាញសង្គម Facebook ច្រើនហ្នឹងឡានប្រុសដែលបើករេរទៅរេរមកມັນអោយគេវ៉ាទៅលើកលិងវ៉ាហ្នឹងចា៎ក្រោយមកបងប្អូនឃើញហើយថាខាងក្រសួងបានជូនដំណឹងថាបានខាត់កំណត់អត្រាសញ្ញានអ្នកបើកបដរថយន្តប្រុសខាងមុខហ្នឹងមកអប់រំណែនាំហើយក៏ដកបន្ទុកទៅលើបានបើកបួនបន្ទុកដោយសារអីដោយសារទី1គឺគាត់បើកມັນស្គាល់កលិងបានហៅថាបដោទៅបដោមកខុសច្បាប់ចរាចរណ៍កំហុសទី1កំហុសទី2 គឺបានបើបបអរបស់គាត់ហួសប្រសិទ្ធភាពបាទផុតប្រសិទ្ធភាពបានបើបបអហ្នឹងក៏ហួសរបស់គាត់អញ្ចឹងបានគេអប់រំណែណងគេដកបន្ទុកបានបើបបអ4បន្ទុកតែមហាជនក៏ឆ្ងល់ព័ត៌មាននេះពេលក៏លងមកភ្នាក់ងារជាតិគេបិទតែមុខទេបាទដើម្បីអីក្រមសិលធម៌វិជ្ជាជីវៈអ៊ីចឹងណាបាទប៉ុន្តែដល់ពេលរឿងនេះបិទទាំងខ្នងសម្តីខ្នងក៏អត់ឃើញបាទសំបីតែប្រទេសខ្នងពីក្រោយក៏បលើបិទមិនឲ្យឃើញសំបីតែប្រទេសខ្នងពីក្រោយទៀតនេះអញ្ចឹងមហាជនតែខ្ញុំនិយាយសម្តីមហាជននេះខ្ញុំមិននិយាយរឿងសម្ដីរបស់ខ្ញុំទេ មហាជនគាត់និយាយថាតើបុគ្គលខាងលើនេះគាត់មកពីណាខ្មែរឬក៏ចិនជាតិបទទេហើយគាត់ធ្វើការអីបានតែជាអបរំណែនាំឲ្យសំបីតែថាលើកបិទមុខក៏បិទតែចោះតែបិទដល់ទាំងខ្នងដល់ទាំងរៀងទៅទៀតឥឡូវថាបើបិទដល់ក្នុងដល់ទាំងរៀងក៏បិទតែចោះសុំការបញ្ជាក់នឹងបរិຫານឈ្មោះតិចមកបុគ្គលនឹងឈ្មោះអីអាយុប្រមាណសំបីតែការសរសេរក៏អត់មានឈ្មោះបុគ្គលដែលល្ืมហ្នឹងឲ្យក៏គ្មានអាយុដែរ ចាអានេះមហាជនឯគាត់គាត់តែនោមពើគាត់ទៀមទាគាត់ចង់ដឹងគាត់ចង់ស្គាល់តែប៉ុណ្្នឹងទេតែរឿងអីក្ឡូក្កសួងឬក៏ជំនាញក៏ឆ្លើយមកខាងដោយសារតែគាត់ខុសនឹងខុសអញ្ចេះមួយអញ្ចោះពីរត្រូវមានការយុគយលដោយមិនបង្ហាញអត្តសញ្ញាណអានឹងខ្ញុំមិនដឹងទេអានេះក៏ថាខ្ញុំនិយាយសម្ដីរបស់បងប្អូនប្រជាពលរដ្ឋអ្នកលេងបណ្ដាញសង្គម Facebook និងបងប្អូនដែលកំពុងទស្សនាផ្ទល់នេះឥឡូវយើងនិយាយដល់ចំណុចនឹងបងប្អូនក៏គាត់ខមមិនចូលមកច្រើនដែរតាកទងទៅនឹងបញ្ហានឹងគាត់ថា ខោកចាប់ចរាចរលឿនផ្លូវលបឿនលឿនដល់ពេលគាត់បានមកហើយបិទបលឺសំបីតែប្រទេសក្នុងខាងក្រោយទៅទៀតនេះ ចាឥឡូវយើងកុំឆ្ងល់ច្រើនពេកបងប្អូនចាអឺបើខាងក្រសួងគេឲ្យស្គាល់ប៉ុណ្ណឹងយើងស្គាល់ប៉ុណ្ណឹងទៅគេស្គាល់ប៉ុណ្ណឹងទៅបានអាហ្នឹងខ្ញុំក៏និយាយតាមមហាជនគាត់ឆ្ងល់ទេតែបងប្អូនយើងគឺអញ្ចឹងដែរចាគឺគ្រប់គ្រប់ពេលទាំងអស់ព័ត៌មានណាដែលមិនច្បាស់គឺគាត់តែងតែសួរហើយឧទាហរណ៍ថាព័ត៌មានហ្នឹងត្រូវតភិកចាយើងអត់តហ្នឹងក៏គាត់សួរដែរសួរដែរដល់ណាដល់ណីហើយហ្នឹងឯងអញ្ចឹងមើលបងឆ្ងល់ថាអ្នកបោកបើហ្នឹងគឺជាស្រីព្រោះគាត់ប តែប៉ុណ្្នឹងទេឥឡូវបើជូនឲ្យដឹងប៉ុណ្្នឹងយើងដឹងប៉ុណ្្នឹងទៅបាទហ្នឹងឯងរឿងឆ្ងល់ទៀតមិនម៉ានោះក៏ខ្ញុំមិនដឹងដែរបងប្អូនគាត់ថាលើសំខាន់គឺអនុវត្តទៅតាមផ្លូវច្បាប់ឲ្យពេញទៅឡប់មកវិញសូមឲ្យបងប្អូនផ្សេងៗទៀតបានឃើញគំរូបានឃើញរឿងនេះឲ្យខ្ញុំយកត្រាប់តាមបើកឲ្យស្គាល់ក្ដោងជាពិសេសខ្ញុំយកប្រដៅសំខាន់នោះគឺខ្ញុំឲ្យមកបិទត្រាស់គេប៉ុណ្្នឹងទៅបាទ បាទចាតោះលោកប៉េត្រាយើងដល់ម៉ោងហើយវគ្គទី1វគ្គទី1ដល់ម៉ោងចាឥឡូវចាំបន្តជួបគ្នាវគ្គទី2បាទយើងខ្ញុំទាំងពីរអ្នកសូមសម្ដែងនៅវគ្គទី1ត្រឹមប៉ុណ្្នេះសិនបងប្អូនបន្តជួបគ្នានៅក្នុងពេលរបស់បន្តិចទៀតនេះ